អង្គតែននៅលើភ្នំស្វាយក្រុងសិរីសោភ័ណខេត្តទីមជ័យនេះគឺជាទេសភាពពេលព្រឹកម៉ោង6កន្លះថ្ងៃទី26ខែ5 2025នេះគឺបងប្អូនយើងទាំងអស់គ្នាអ្នកឡើងភ្នំសហការគ្នារៀបចំជាទង់ជាតិនៃប្រជាណាចក្រកម្ពុជានៅលើកំពូលភ្នំស្វាយអឺនេះគឺជាទេសភាពបាទ view ផ្នែកខាងក្រោមបាទជើងភ្នំស្វាយយើងនេះបាទហើយក៏មានបងប្អូនយើងសហការរួបរวมរៀបចំជាបង្គោលសូឡាបាទមានសូឡាសម្រាប់បងប្អូនដែលមកពេលរៀងទីភ្លឺបាទរៀងល្ងឹតអីមកដល់គឺដើរតាមផ្លូវមានបាទពន្លឺគ្រប់គ្រាន់សម្រាប់ការដើរហាត់ប្រាណនៃទីភ្លឺម៉ោង4ម៉ោង5ព្រឹកបាទហើយក៏មានអ្នកឡើងជាបន្តបន្ទាប់ទៅដែរនេះគឺជាទេសភាពដ៏បាទស្រស់ត្រកាលហើយយើងអាចមកបាទដកដង្ហើមបាទនេះពេលព្រឹកហើយយកខ្យល់បរិសុទ្ធបាទហើយខាងនោះគឺភ្នំជញ្ជាំងណាបាទភ្នំជញ្ជាំងហើយខាងក្រោមនោះបាទកន្លែងនោះគឺជាមន្ទីរពេទ្យបាទមន្ទីរពេទ្យស្រុកដែលមន្ទីរពេទ្យបង្អែកក្រុងសិរីសោភ័ណហ្នឹងបាទនឹងចាប់ផ្ដើមដំណើរការបាទនៅផ្លូវវាលត្រីនោះហើយខាងក្រោមទៀតគឺមានបាទនោះគឺទីតាំងស្ពានបាទហើយនោះគឺផ្លូវវៀងក្រុងបាទផ្លូវវៀងក្រុងបាទអញ្ចឹងបងប្អូនចង់មើលក្រុងសិរីសោភ័ណអាចឡើងមកទីតាំងខាងលើនេះបាទ OK ហើយក៏មានការរៀបចំជាតុបង់ផ្សេងផ្សេងសម្រាប់បងប្អូនយើងមកបាទសម្រាប់លំហែកាយនៅលើកំពូលភ្នំនេះផងដែរបាទអញ្ចឹងសិតតែការចូលរួមគ្នាបាទម្នាក់បន្តិចម្នាក់បន្តិចដើម្បីបាទរៀបចំកន្លែងមើល view ពីលើភ្នំបាទអញ្ចឹងឃើញថាស្រស់ស្អាតមែនទែនហើយក៏បងប្អូនយើងផ្សេងទៀតដែលគាត់មានចំណាប់អារម្មណ៍ចង់ចូលរួមជាថវិកាអីផ្សេងផ្សេងដើម្បីបាទរៀបចំបាទបន្តិចបន្តួចបាទតាមកម្លាំងសទ្ធាយើងដើម្បីយើងទាំងអស់គ្នាបាទលើភ្នំនេះបាទ OK អរគុណច្រើនបាទសូមជម្រាបលា។